ទាំងអស់គ្នានេះគឺជា referral code Binance របស់អ្នកគ្រូគ្រូឆនឆវីណាកូនខ្មែរទាំងអស់គ្នានេះមកមើល hi everybody this is my referral code of Binance app Binance ហ្នឹងអញ្ចឹងសម្រាប់ទាំងអស់គ្នាដែលមិនទាន់បានចុះឈ្មោះណាមិនទាន់បានចុះឈ្មោះនៅ app Binance អាចទៅមើលវីដេអូរបៀបសាញ់ app នឹងធ្វើ KYC នៅ YouTube ក៏មាននៅ pageរបស់អ្នកគ្រូក៏មានណានឹងឲ្យភ័យលោកគ្រូសុខសេចហួរហ្នឹងណា If you not yet sign up app Binance or KYC please go to my channel YouTube សុខសេចហួរ or my page សុខសេចហួរ for register app Binance and KYC because I have many video for do for you sign up register KYC for register and KYC អញ្ចឹងសម្រាប់អ្នកដែលប្រើ link របស់អ្នកគ្រូណាកូនខ្មែរណាដែលចោះឈ្មោះ Binance app Binance ប្រើ code របស់អ្នកគ្រូនេះមានដូចជា HHZQGLMY នេះនឹងទទួលបានការបរិញ្ញា free នៅក្នុងក្រុម Telegram ហើយក្រុម Telegram នេះ0882501 for the student that register and use my link referral code Binance you will study free from my VIP group Telegram you can study about cryptocurrency about Binance how to when you can buy coin and when you sell yeah and group Telegram 0HHNumber 2 51អញ្ចឹងនៅពេលដែលទាំងអស់គ្នាហ្នឹងហើយចុះឈ្មោះប្រើ link កូនអ្នកគ្រូហើយទៅក្នុងក្រុមមួយខែយើងតែងលក់តែម្ដងនេះអ្នកគ្រូតែងមើលតើអកកាក់ចុះហើយអ្នកគ្រូប្រាប់ក្នុងក្រុមអញ្ចឹងនាំគ្នាទៅតែងទាំងអស់គ្នាមួយខែយើងតែងលក់តែម្ដងហើយនៅពេលដែលវាឡើងអកឡើងហើយលក់ចំណេញទាំងអស់គ្នាណាហើយអត់មានហានិភ័យទេណាយើងត្រូវ spot ដើមទុន100ចំណេញ100ដើមទុន1000ចំណេញ1000ដើមទុន10000ចំណេញ10000ដើមទុនច្រើនចំណេញច្រើនហើយបើថាអត់ចង់បាក់តែងលក់មានលុយច្រើនដាក់ទុកយកតការប្រាក់ក៏បានគ្រាន់ណាព្រោះចាយវាយ៉ាងស្រួលអូខេ when do you smiling referral code my referral code Binance HZQGLMY already you become my sister my studentand you can go to study free in my VIP group and group Telegram 0HH number 2 51 and I will tell you which coin that we buy it mean gold coin that we must to buy as BNB Solana Bitcoin yes. BTC And for 1 month, we buy sell only one time. When the coin cheap, we go to buy together. When the coin grow up, we go to sell together. So easy to earn money. If you have, if you invest $100, you will get $100. If you invest $1,000, you will get back $1,000 also. So if you have big money, you will.Get big money the same. If you have much money, have big money,
you just put in Binance app and for vocab for earn, it means stake earn, you will get income every day per day. So very easy to earn. You just stay at home. Yeah, no need to open company, no need to do all business. It's very difficult. Yes. And now Binance is the biggest crypto in the world, biggest exchange in the world. It means Binance app is the biggest bank in the world. ចឹងទាំងអស់គ្នាមានអ្នកគ្រូប្រាប់ចឹងក៏ទិញលក់លក់អស់គ្នាទិញទាំងអស់គ្នាហើយទិញលក់មកហើយតែម្ដងអត់ពិបាកទេមានលុយច្រើនដាក់យកការប្រាក់ទៅហើយវាជាការងារមួយដែលស្រួលរលុយណាស់យើងមិនចាំបាច់ទៅរកស៊ីបែបប្រពៃណីទិញលក់ស្រួលមិនបាច់ទៅបើកក្រុមហ៊ុនបើកហាងទេឥឡូវនេះរកស៊ីតាមស្រួលខាតបាស់ជើងណាអញ្ចឹងមានដើមទុនច្រើនចំណេញច្រើនមានដើមទុនតិចចំណេញតិចហើយពិតប្រាកដ Binance app នេះវាបីដូចជាធនាគារពិភពលោកមួយដ៏ធំនៅយើងនេះគឺអ្នកធ្វើតិចតួចទេគឺអត់ទាន់បាននិយាយទៅបានមិនទាន់បាន 100% ហ្នឹងហើយបើប្រៀបជាមួយគេវិញគឺយើងគឺថ្មីបំផុតចឹងអ្នកទាំងអស់គ្នាគឺថ្មីស្រឡាងបတ်ពិសោធន៍បើអត់មានបတ်ពិសោធន៍ទេគឺធ្វើម៉េចតលីងពីអ្នកគ្រូណាហ្នឹងហើយដើម្បីអ្នកគ្រូបរៀនតលីងពីអ្នកគ្រូបានចូលក្រុមហ្វ្រីអ្នកគ្រូបរៀនបើតលីងអាហ្នឹងអត់ដឹងថ្មីទេតពីអ្នកណាតទៅសុំអ្នកនឹងរៀនហ្នឹងនិយាយគ្នាឲ្យពូមេរៀនអស់នេះគេអត់មានហ្វ្រីទេគេសិតតែគិតលុយណាក្នុងក្រុមណាអញ្ចឹងយើងមានដើមទុន100បាន100ហ្នឹងមួយខែ200តាមនឹងឯងហើយដាក់យកការប្រាក់ប្រមាណវាងាយស្រួលអត់មានហានិភ័យទេហើយច្បាស់លាស់វាដូចជាធនាគារពិភពលោកមួយដែលនិយាយទៅសម្រាប់តាដូណាល់ត្រាំក៏គាត់ទទួលស្គាល់ Binance នេះដែរណាហ្នឹងហើយនិយាយទៅសតាមហាសថ្មីនៅលើពិភពលោកហើយក៏ដូចជាទាំងអស់នេះកាក់គេមកចូលសតាធ្វើខាងរដ្ឋាភិបាលគេអ្នកធ្វើហ្មងហ្នឹងហើយហើយអនាគតគឺ Binance នេះហើយណាអនាគតmoney in the future អញ្ចឹងការចាយលុយក្តាស់នឹងកាត់បន្ថយណាហ្នឹងហើយអញ្ចឹងវាល្អមែនតើវាដូចជាធនាគារធំយើងគេលុយយើងទៅផ្ញើធនាគារអន្តរជាតិហើយវាជា exchange មួយដ៏ធំនៅលើពិភពលោកណា exchange in the world number 1 it biggest exchange number 1 in the world អញ្ចឹងទាំងអស់គ្នាបើអត់ទាន់មាន Binance app ហើយមិនដឹងចោះឈ្មោះយ៉ាងម៉េចណាមិនជឿជាក់ Binance 100% មិនដឹងចោះឈ្មោះយ៉ាងម៉េចទៅចូលមើលវីដេអូអ្នកគ្រូមានវីដេអូរបៀប sign up នៅ KYC Binance គឺច្រើនមែនតើអ្នកគ្រូជឿជាក់ពិតប្រាកដលើ Binance ណា 100% ហើយធ្វើពេញម៉ោងគឺបដោតធ្វើហើយស្រឡាញ់ Binance ណាអត់មានគិតអីទេលបចាស់ចាស់អីអ្នកគ្រូឈប់អស់ហើយបដោតលើ Binance ហើយអ្នកគ្រូ focus do Binance full time ណែនាំកូនខ្មែរឲ្យនាំគ្នាមកធ្វើ Binance វាស្រួលលុយ For me now I trust on BinanceI love Binance and I focus on Binance one day 24 hour I focus on Binance and all member Binance. In my family do Binance all my family all my friend all I meet someone I meet person I tell Binance good yes it really good it's the biggest and hit register a lot of people go to Binance andhow many people register Binance ហើយណាដល់អត់ចេះធ្វើ KYC ទេបើថាប្រាក់ខ្លាំងតាក់ទង Telegram បាញ់មេរៀនឲ្យផ្ទាល់ឲ្យធ្វើឲ្យបានមកអញ្ចឹងມັນថាបើថាមិនដឹងយកវីដេអូនៃអាណានេះ Telegram 0882551ហ្នឹងឆាតមកបាញ់វីដេអូឲ្យមើលតាមហ្នឹងទៅហើយបើធ្វើមិនបានជោគជ័យទៀតប្រាប់អាហ្នឹងប្រាប់នឹងរៀនតតបានជោគជ័យសំខាន់គឺកន្លែងអាចសាកតាម Zoom បានអាចប្រាប់តាម Zoom ឬក៏ video call បានសំខាន់គឺដាក់ referral code ជួយ sign up តាម video call បានឲ្យ sign up បន្តទៅបានហ្មងអាចជួយបានតាមរយៈ video call អីក៏បានអត់ពិបាកទេណា
So if you difficult to register, you can contact my Telegram 088 number 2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  51. I help you to register and KYC. We can help you by video call for register Binance success. Important that you must remember, you must use my link referral code AZQGLMY. Use my link referral code Tontavi, you will get you can learn free in my group Telegram. តែជួបអរគុណចំពោះអ្នកគ្នាចាប់ដើមជោគជ័យទាំងអស់គ្នាជាមួយនឹងបាយណាំទាំងអស់គ្នាណាកូនខ្មែរណាតាក់តងមកឥឡូវមកតា Telegram